សាច់គោអាំងតើក្តៅមានបន្លែមានទឹកប្រហុកមានអីដឹងរបស់គ្នាញ៉ាំទៅសាច់ជាតិអើយសាច់ជាតិណែបានអិនបានវាអស់អូនអានេះនេះមើលបងតោះដៅដៅហូបបាយមកយ៉ាប់ពេលលេងឆ្ងាញ់ហើយចង់ព្រួយ